ក្នុងដួងចិត្តបងដឹងទេនួនល្អងរូបបងខ្វះអូនមិនបានទោះមានមីមកច្រែកបំបែកកលយ៉ាងបងសូកស្័យប្រានមិនអាចឲ្យអូនទៅគេអូនជាពេជ្ររំលេងឆោពាន់រៀងស្័យបងថាអញ្ចឹងបងក្រមិនមែនកូនចង់ងងតាមបងមិនបោះបងមុនអូនងងតាមអូនមានធូបអូនយកឫសរបស់ខ្ញុំទៅធ្វើសំលេះបងពុកម៉ែមកស្នេហ៍មនុស្សក្រដូចបងអូសុំសាអើយអូនជាអ្នកមានខ្ពង់ខ្ពស់អូនព្រមសន្តោសនឹងក្រមានត្រឹមបីដងអូនហ៊ានយកមកមានបានបានអីគេមានបានស្រាប់តែមានប្រាំងកូនអូយកុំបានវណ្ណស្នេហ៍គឺមានតាំងពីយូរលង់ស្នេហ៍ត្រូវបង្ខំសង្គមមានប្រាក់រុញច្រើនធម្មតាទេពុកម៉ែចង់ឲ្យកូនមានរៀបចំសងជាស្ពានឲ្យកូនមានបានគ្រប់គ្នាបងរៀងស្រីបងក្រមែនថ្លៃតែស្រីមិនបបងស្នេហ៍អូនសែនល្អគំររកបានមាននេះសូលះបងពុកម៉ែមកស្នេហ៍មនុស្សក្រដូចបងអូសុំសាអើយអូនជាអ្នកមានខ្ពង់ខ្ពស់ធម្មតាទេពុកម៉ែចង់ឲ្យកូនមានរៀបចំសងជាស្ពានឲ្យកូនមានបានគ្រប់គ្នាភ្លេចគិតអារម្មណ៍កូនបែរដងមានស្នេហារៀងស្អី
មែនថ្លៃតែស្រីមិនបបហើយនឹងម៉ាក់លេងបបាយបបាក់កូនទាំងពីរទៀតហើយអូនសែនល្អគុំរត់ហើយប៉ាម៉ាក់នឹងផ្សំគុំកូនទាំងពីរក្នុងពីរឆាប់ឆាប់ស៊ូលះបងពុកម៉ែមកស្នេហ៍មនុស្សក្រដូចម៉ាក់និងប៉ាក៏បានគិតគ្នារួចដែរនឹងបង្កើតមុខរបរមួយឲ្យកូនដើម្បីថែអនាគតកូនទាំងពីរនេះត្រូវពេលកូនរៀនដែរបាទត្រូវព្រមសន្តោះនាងក្រុមអាណាត្រឹមតែតចង់ឲ្យកូនបានអញ្ចឹងរឿងកន្លងមកគុកទុកនឹងខ្ញុំចាប់ទៀតទៅបាទអូនហ៊ានក្បត់បំណងគ្រូសាដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច